ថ្ងៃនេះខ្ញុំមានរឿងអស់សំណើចមួយខ្ញុំដឹងរឿងមួយទៀតដែរអ្នកទាំងអស់គ្នាអ្នក promote ផាន់ខ្ញុំប្រាប់មកថាមានម្ចាស់ brand មួយចំនួនគឺទៅទាញយកអ្នក promote ពីពីអឺអ្នកក៏ promote ផាន់ខ្ញុំអញ្ចឹងខ្ញុំសូមប្រាប់ប៉ះរឿងអ្នក promote ផាន់ខ្ញុំណាទឹមតែមាន10នាក់ឯងសូមទៀនជ្រាបហើយអ្នក promote នោះគឺកើតចេញពីអតិថិជនអតិថិជនផាន់ខ្ញុំដែលជាភ្ញៀវនេះលាបជាមួយហ្នឹងនេះឈុតឈុតលេចូលច្បារនេះចាសិតតែភ្ញៀវលាបចូលច្បារបានខ្ញុំយកមក promote ហើយយកមក promote នោះគឺជាក់ស្ដែងគឺគាត់លាបសពិតពិតគាត់បានលុយហើយបានខ្លាយជាអ្នក promote ណាចឹងសូមបញ្ជាក់ចាហើយក៏ចង់ផ្ញើសារទៅកាន់ម្ចាស់ brand នោះក៏ដូចជាផ្ញើសារទៅកាន់អ្នក promote ផងដែរចាខ្ញុំសូមបញ្ជាក់ផ្ញើសារទៅទាំងពីរហ្មងទី1ខ្ញុំផ្ញើសារទៅកាន់ម្ចាស់ brand នោះសិនអញ្ចឹងបើសិនជាអត់មានសមត្ថភាពនៅក្នុងការលេខ្លួនឯងឬមួយក៏ផលិតផលខ្លួនឯងអត់ល្អអត់មានសមត្ថភាពរើសអ្នក promote ទេឬមួយក៏គេប្រើផលិតផលអ្នកឯងអត់មានសល្អទេកុំមកមើលសាច់គេសហើយស្រាប់យកទៅ promote ថោកទៀបណាស់ថោកទៀបណាស់ថោកទៀបណាស់ចាសូមបញ្ជាក់ណាចាអត់ទេលេអត់ចិត្តទេខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ជាមួយខ្ញុំហើយខ្ញុំសូមផ្ញើសារទៅវិញទៀតថាចេះជាមួយខ្ញុំណាបាច់ភ័យទេបាច់ភ័យខ្លាចថាខ្ញុំអូខ្ញុំប្តឹងខ្ញុំអីខ្ញុំអីអត់ទេមានសមត្ថភាពអូសទាញគេបានអូសទាញចោះណាលុយស្អីគេណាប្រាក់ខែអីណាច្រើនទេទៅចោះនឹងទី1ណាទៅចាំបាច់ភ័យខ្លាចខ្ញុំប្តឹងខ្ញុំអីមិនបាច់ភ័យទេខ្ញុំមិនទៅយកភ្នែកខ្ញុំមើលឬមួយក៏អីទេមិនបាច់ភ័យព្រោះខ្ញុំមិនដឹកត្រង់ថាមានសមត្ថភាពព្រោះរាល់ថ្ងៃនេះព្យាយាមស៊ើបទីផ្សារខ្ញុំព្យាយាមធ្វើតាមខ្ញុំហើយឥឡូវមកលួចអ្នក promote ខ្ញុំទៀតហ៎ OK គេស្ម័គ្រចិត្តទៅទៅចោះមួយទៀតផ្ញើសារទៅកាន់អ្នក promote ដូចគ្នាសូមបញ្ជាក់ណាកូនកូនពីមុនណាកូនឯងឥឡូវនេះអ្នក promote ឥឡូវនេះក៏ដូចជាតំណាងចែកចាយមួយចំនួនឥឡូវនេះដូចគ្នាអញ្ចឹងពីមុនមកកូនឯងខ្មៅកូនឯងអាក្រក់គេយកកូនឯង promote អត់អត់ទេត្រូវទេប៉ុន្តែចាយត្រីរណា brand NP យកកូនឯងណាមក promote ក៏ដូចជាយកកូនឯងមកលាបណាលាបលេចូលច្បាស់កូនឯងលាបលេចូលច្បាស់សទៅចាយត្រីរណាឲ្យ promote ត្រូវទេហើយនៅក្នុងការលាបសចាយអត់មាន sponsor ឯងមួយរៀលទេត្រូវទេ OK អញ្ចឹងអ្នកលក់ NP ក៏ដូចគ្នាអាជីវករនៅតាមផ្សារមួយចំនួនដូចគ្នាអញ្ចឹងហើយអាជីវករមួយចំនួនដែលចាយត្រីរណាអត់ទាន់មើលឃើញឬមួយក៏ចាយត្រីរណាអត់ទាន់ធ្វើទីផ្សារណាសួរថាម្ចាស់ brand ទាំងនោះនៅទីណាដល់ពេលឥឡូវហ៎ចាយត្រីរណាចាប់ផ្ដើមរើសយកមកដោះខាត់ចាយត្រីរណាចាប់ផ្ដើមណាឲ្យបញ្ចេញសមត្ថភាពក៏ដូចជាដោះខាត់ល្អគេចាំយកផ្លែផ្កាយកចោះប៉ុន្តែសូមផ្ញើសារបន្តិចណាសូមផ្ញើសារទៅបន្តិចប្រាប់ថាចេះពេលដែលយើងកំពុងតែអត់មានអ្វីទាំងអស់ត្រូវការគេត្រូវអត់គេមកអេអត់ទេត្រូវទេចា OK អញ្ចឹងសារនេះផ្ញើទៅកាន់អ្នក promote ក៏ដូចជាសារនេះផ្ញើទៅកាន់អាជីវករក៏ដូចគ្នាចាពេលដែលយើងអត់អត់មានឈ្មោះល្បីល្បាញពេលដែលយើងអត់ស្អាតសួរណាគេមើលឃើញយើងខ្លះ OK មានតែចាផលិតផល NP ត្រូវទេ OK ចាត្រីរណាត្រូវទេដូចជីវករនៅតាមផ្សារអ្នកទាំងអស់គ្នាខ្ញុំនិយាយត្រង់ខ្ញុំអាណិតពួកគាត់ពួកគាត់គឺជាជីវករអ្នកខ្លះតូចតូចចាអញ្ចឹងទៅខាងក្រុមហ៊ុនផាន់យើងចាដោះខាត់ពួកគាត់មកព្រោះខ្ញុំធ្វើទីផ្សារខ្ញុំធ្វើដោយសមត្ថភាពដូចលេខ្ញុំចឹងផលិតផលខ្ញុំល្អលាបសពិតប្រាកដទៅបងប្អូនក្មួយក្មួយបានខ្លាយទៅជាអ្នក promote ផាន់យើងផ្ញើ feedback មកបានទាំងលុយហើយបានខ្លាយជាអ្នក promote ទៀតឃើញទេដូចយើង promote ចឹងដូចយើងនិយាយចឹងប៉ុន្តែមនុស្សមួយចំនួនគឺថោកទៀតខ្ញុំសូមប្រាប់ថាយុគ9នេះមិនមែនថាដាក់បដាសាទេអ្នកដែលអត់មានសមត្ថភាពណាទៅហើយខ្ញុំនិយាយត្រង់ហ្មងទៅហ្មងចាមិនបាច់ចាំគេដាក់បដាសាតន់ទេទៅទៅហ្មងយកសមត្ថភាពជាចម្បងអ្នក promote ក៏ដូចគ្នាបើសិនជាចាប់គោដៅខុសរេរីរេរីជាមួយចាយចាយអត់មានអឺអឺអឺគិតច្រើនទេបើថាចង់ទៅទៅនៅនៅព្រួយព្រួយគេចាយជាមនុស្សម្នាក់ដែលអត់សូវឈឺចាប់យូរទេចាអញ្ចឹងហើយចាយត្រៀមចិត្តគ្រប់បែបយ៉ាងទាំងអស់ដោះស្លាប់ហើយហោះហើរតាណាទៅបានប៉ុន្តែសូមបញ្ជាក់ចាគិតមុជឲ្យគេហៅគេមុជឲ្យជ្រៅណាចាគិតឲ្យយូរអញ្ចឹងណា OK សូមផ្ញើសារទៅប៉ុណ្ណឹងបើសិនជាមិនទាន់មាន brand NNP កូនខ្មែរទេក៏យើងអត់ទាន់មានថ្ងៃនេះដូចគ្នាត្រូវទេចាអញ្ចឹងសូមផ្ញើសារទៅកាន់ក្មួយក្មួយអ្នក promote មួយចំនួនក៏ដូចជាបងប្អូនអាជីវករដែលគាត់គាត់មកជួបខ្ញុំណាគាត់គិតថាអឺគាត់គាត់ប្រាប់ខ្ញុំគាត់ថាអូល្អណាស់ចាដោយសារអីគេពីមុនមកគេអត់ឃើញសមត្ថភាពគាត់ទេចា OK ប៉ុណ្ណឹងអញ្ចឹងសូម keep ត្រឹមប៉ុណ្ណឹងនិយាយពីផលិតផលគុណភាពនៃផលិតផលបើគ្មានគុណភាពអ្នកលាបអត់មានសស្អាតទេអ្នកទាំងអស់គ្នាអញ្ចឹងផ្ដោតសំខាន់ទៅលើគុណភាពលាបសឲ្យបានលុយទៀតហើយតម្លៃធូរថ្លៃទៀតអ្នកទាំងអស់គ្នាវឺតវឺខ្ញុំដឹងថាឥឡូវនេះអាជីវករមួយចំនួនកំពុងតែពិបាកនៅក្នុងការសម្រេចចិត្តខ្លាំងមែនទែនដោយសារម្ចាស់ brand មួយចំនួនគឺធ្វើតាមគ្នាហើយនឹងស៊ើបទីផ្សារពីខាងយើងទៅធ្វើបន្តដូចដូចគ្នាហើយនៅក្នុងការពិបាកសម្រេចចិត្តហ្នឹងណាសូមផ្ញើសារទៅកាន់អាជីវករមួយចំនួនត្រឡប់ទៅវិញសួរខ្លួនឯងមើលថាតើពីមុនមកតើ តើមានអ្នកដែលធ្វើអញ្ចឹងអត់ក្រោយពេលដែល NNP ចាប់ផ្ដើមវាយទីផ្សារក៏ដូចជាចាប់ផ្ដើមដើរទៅលើទីផ្សារបង្ហាញត្រឹមតែ20%តែប៉ុណ្ណោះចាអញ្ចឹងម្ចាស់ brand មួយចំនួនគឺធ្វើតាមហើយនឹងយកទៅធ្វើតាមអញ្ចឹងសាកសួរខ្លួនឯងបន្តទៀតថាតើកន្លងមកពីមុនតើមានដែរអញ្ចឹងហ៎គេមានដែរខ្វាយខ្វល់ជាមួយយើងហ៎គេមានដែរយកចិត្តទុកដាក់ជាមួយយើងហ៎ហើយទីផ្សារតើគេមានដែរធ្វើដូច NNP អត់ប៉ុន្តែពេលនេះគឺគេចាប់ផ្ដើមធ្វើអញ្ចឹងសបញ្ជាក់ឲ្យឃើញថាទីផ្សារដែលបច្ចុប្បន្នម្ចាស់ brand មួយចំនួនអានេះខ្ញុំនិយាយតែមួយចំនួនទេណាចាអញ្ចឹងម្ចាស់ brand មួយចំនួនដែលព្យាយាមនៅក្នុងការធ្វើអញ្ចឹងធ្វើទាំងសពិចសពិលអញ្ចឹងគេអត់មានគោលដៅច្បាស់លាស់ក៏ដូចជាអត់មានអ្វីដែលជារបស់ខ្លួនឯងហើយដូចនៅក្នុងកម្មវិធីដែលខ្ញុំបានយើងបានជួបជុំគ្នាដែលយើងបានជជែកគ្នាហើយនៅក្នុងនឹងផងដែរយើងអឺសួរថាចេះថាតើបើសិនជាយើងនៅតែសពិចសពិលឧទាហរណ៍ថា NNP ធ្វើមួយគេធ្វើតាមគេធ្វើតាមគេធ្វើតាមអញ្ចឹងអ្នកទាំងអស់គ្នានឹងឈរនៅលើចំណុចមួយដែលគ្មានគោលដៅដដែលត្រូវទេអញ្ចឹងបើសិនជាយើងអត់ច្បាស់នឹងខ្លួនឯងយើងអត់ស្មោះត្រង់នឹងគោលដៅខ្លួនឯងយើងអត់ច្បាស់លាស់យើងអត់ចេះអឺមើលគិតមើលថាតើទីផ្សារមួយណាជាទីផ្សារច្បាស់លាស់ original ទីផ្សារមួយណាជាទីផ្សារ copy ហើយយើងអត់ដើរតាមអ្វីដែលយើងកំពុងតែដៅហើយអញ្ចឹងយើងបែរទៅជាក្បត់គោលដៅងាករេចុះឡើងចុះឡើងអានោះគេហៅថាក្បត់គោលដៅអញ្ចឹងថាតើគោលដៅយើងនៅឯណាអញ្ចឹងយើងជ្រើសរើសយកភាពមិនច្បាស់លាស់ដដែលឬមួយក៏យើងត្រឡប់ទៅរកគោលដៅដែលយើងដៅហើយអញ្ចឹងគ្រាន់តែចង់ផ្ញើសារទៅកាន់អាជីវករមួយចំនួនក៏ដូចជាដៃគូសហការដែលគាត់បានចូលរួមសហការក៏ដូចជាគាត់បានតាំងចិត្តក៏ដូចជាគាត់បានដៅគោលដៅរបស់គាត់ហើយអញ្ចឹងទីផ្សារបច្ចុប្បន្នបងប្អូនទាំងអស់គ្នាជាអ្នកសម្រេចខ្លួនឯងថាតើអ្នកទាំងអស់គ្នាកំពុងតែធ្វើអ្វីចង់បានអ្វីតទៅមុខទៀតអ្នកណាដែលមើលឃើញយើងនៅពេលដែលយើងលំបាកអ្នកណាដែលមកចង្អុលបង្ហាញផ្លូវយើងអ្នកណាដែលគាត់ច្បាស់លាស់ពិតប្រាកដអញ្ចឹងសំណួរនិងចម្លើយអ្នកទាំងអស់គ្នាជាអ្នកសួរខ្លួនឯងហើយអ្នកទាំងអស់គ្នាជាអ្នកឆ្លើយខ្លួនឯងវីដេអូមួយនេះផ្ញើសារទៅកាន់បងប្អូនដៃគូសហការមួយចំនួនក៏ដូចជាអាជីវករនៅតាមផ្សារមួយចំនួនឲ្យគាត់អឺគិតខ្លួនឯងមើលថាតើយ៉ាងម៉េចអត់អត់ពិបាកថាគិតទេបើសិនជាបងប្អូនមួយចំនួនដែលគាត់កំពុងតែអឺមានអារម្មណ៍មួយថាពិបាកនៅក្នុងការសម្រេចចិត្តខ្ញុំសូមបញ្ជាក់ណាចាអត់មានអ្នកណាគេមកខាតបង់ជាមួយយើងទេមានតែយើងទេអញ្ចឹងបើសិនជាយើងជ្រើសរើសខុសយើងអាចនឹងចាបរាជ័យក៏ដូចជាយើងអាចនឹងរកស៊ីប្រហែលឆ្នាំហើយក៏នៅតែប៉ុណ្្នឹងដែរលោតសញ្ញាសួរមករហូតដូច្នេះបើសិនជាយើងអត់មានគោលដៅច្បាស់លាស់បងប្អូនមួយចំនួនក៏នៅតែប៉ុណ្្នឹងអត់រីកចម្រើនដូច្នេះបើសិនជាយើងចង់អភិវឌ្ឍខ្លួនយើងក៏ដូចជាយើងចង់បានយើងចង់ធ្វើអ្វីដែលថ្មីអញ្ចឹងគឺយើងត្រូវរៀនធ្វើអ្វីដែលថ្មីម៉ាត់ម៉ាត់OK គេឲ្យយកមកចាអ្នកណាឲ្យយកមកចាយកមកប៉ុន្តែគោលដៅផនយើងមានតែមួយចាមនុស្សម្នាក់ម្នាក់មិនអាចជោគជ័យតែមួយគោលដៅច្រើននៅក្នុងពេលតែមួយបានទេអញ្ចឹងគេធ្វើមួយជោគជ័យហើយបានគេទៅធ្វើមួយទៀតអញ្ចឹងហើយសម្រេចទៅលើខ្លួនឯងខ្ញុំចេញវីដេអូនេះមកដើម្បីសារដាស់តឿនរំលឹកទៅកាន់ដៃគូសហការដែលគាត់ធ្លាប់មកជួបខ្ញុំហើយក៏ដូចជាឲ្យគាត់រៀនសម្រេចចិត្តកុំឲ្យថាអូមកជួបខ្ញុំហើយអត់ប្រយោជន៍ឬមួយក៏មកជួបខ្ញុំហើយនៅតែដដែលអញ្ចឹងខ្ញុំសូមផ្ញើសារទៅវិញបើសិនជាមកជួបខ្ញុំហើយចាបានបទពិសោធន៍ជាខ្ញុំច្រើនទៅហើយប៉ុន្តែយើងអត់យកទៅអភិវឌ្ឍខ្លួនឯងដូច្នេះផ្លូវដើរគឺយើងជាអ្នកជ្រើសរើសដោយខ្លួនឯងហើយខ្ញុំសូមផ្ញើសារទៅមួយទៀតបើសិនជាគេជាមនុស្សដែលយកចិត្តទុកដាក់នឹងយើងតាំងពីដើមមកហើយមិនចាំដល់ NNP ចេញមុខ NNP ធ្វើធ្វើឲ្យបានគេយកទៅធ្វើតាមទេដូច្នេះហើយយើងគួរតែគិតមើលចំណុចមួយហ្នឹងគេឲ្យយកមកប៉ុន្តែគោលដៅផងយើងនៅតែគោលដៅផងយើងតាន់អត់ចាOK សម្រាប់ថា NNP ចាប់ដើមវាយឡើងហើយចាអរគុណ។